ចាជំរាបសួរពុកម៉ែបងប្អូនថ្ងៃហ្នឹងខ្ញុំមកលេងផ្ទះនៅស្រុកហើយក៏ល្ងាចឡើងដែរម៉ាក់គាត់រវល់ទៅដឹកស្រូវយកទឹកដឹកជ្រៅយកទៅកាន់ចាអញ្ចឹងទៅម៉ាក់ចង់គោហើយក៏មកអង្គុយក្បែរគោនឹងមើលគោផងក៏មកមើលទេសភាពផងអញ្ចឹងណាបងប្អូនចាហើយនេះគោខ្ញុំគោខ្ញុំហ្នឹងក៏ប៉ិតវាសតែពេលវាឈឺអាពេលជំនាន់គេឈឺបងប្អូនវាទៅជាគោហ្នឹងពណ៌ត្នោតតែពេលកូនអាកូនមួយក្រោយនេះមកវាពណ៌សដដែលទេចា ឥឡូវនេះថ្ងៃវាចាប់ផ្ដើមលិចអញ្ចឹងទៅវាចាំងស្អាតណាបងប្អូនប្រហែលជាងលឿនតិចដោយសារខ្ញុំនៅចិត្តផ្លូវឡានហើយនេះផ្ទះបងជីដូនមួយចាហើយថ្ងៃវាចាំងថ្ងៃចិត្តលិចស្អាតហើយមកផ្ទះបងប្អូនអ្នកភូមិខាងនោះចាពីមុនផ្ទះបងប្អូនអ្នកភូមិខាងនោះមើលឃើញអញ្ចឹងទេដោយសារតែផ្ទះបងប្អូនធ្វើរៀងទៀបទៀបហើយមួយទៀតមានព្រៃរៀងច្រើនគេអត់ទាន់ធ្វើផ្លូវអញ្ចឹងទៅបងប្អូនក៏អត់សូវបែរមុខផ្ទះមិនហ្នឹងដល់ឥឡូវគេធ្វើផ្លូវហ្នឹងទៅ គាត់ធ្វើផ្ទះបែរមុខមកខ្នល់ច្រើនអញ្ចឹងទៅមើលពីផ្ទះខ្ញុំទៅឃើញនឹងស្អាតចាហើយនេះជីបងប្អូនច្វើងយើងពេលយើងទុកក្នុងជ្រែកច្រើនទៅវាអលួយទៅជាជីអញ្ចឹងទៅចិត្តដល់ខែស្ទូងយើងហែកដាក់ជ្រែអីទៅមុនស្ទូងមុនអីអញ្ចឹងទៅល្អចាហើយខ្ញុំក៏មកអង្គុយមើលទេសភាពផ្ទះបងប្អូនអ្នកចិត្តខាងតាមថ្នោតតាមអីចិត្តចិត្តនឹងអញ្ចឹងបងប្អូនហើយនេះគឺជាជ្រៅម៉ាក់ខ្ញុំគាត់ព្រោះអ៊ីអែនិយាយទៅល្អបងប្អូនអើយនេះចាំមើល ចាបងប្អូនមើលនេះនិយាយទៅដុះឡើងស្មើតែម្ដងណាចាស្មើតែម្ដងហើយខ្ញុំចុះចិត្តណាបងប្អូនអាទេសភាពថ្ងៃលិចឬក៏ថ្ងៃរះវាចាំងមកចុងដើមឈើអញ្ចឹងនិយាយទៅវាធ្វើឲ្យយើងស្រស់ស្រាយចាខ្ញុំតែមកអង្គុយលើភ្លឺស្រែភ្លឺច្រែម្នាក់ឯងហ្នឹងខ្ញុំមកអង្គុយលេងមើលមេឃខ្ញុំស្រឡាញ់ផ្ទៃមេឃថ្ងៃលិចថ្ងៃរះហើយនឹងបៃតងខៀវខៀវអីអញ្ចឹងចា ហើយនិយាយថាវាថតទៅស្អាតចាមើលមើលផ្ទះបងប្អូនអ្នកភូមិទៅចាំងទៅឡើងដវលពណ៌ដូចមាសមាសហើយអូយស្អាតណាស់បងប្អូនអើយម៉ាក់ឯងនិយាយថាម៉ាក់ខ្ញុំឆ្នាំនេះគាត់ព្រោះបានល្អវាស្មើដៃចាស្អាតណាស់បងប្អូន ស្អាតមែនតែនហ្មងចាអូមានគោនៅបងប្អូនចង់នៅកណ្ដាលនោះមួយទៀតគោនេះពណ៌ត្នោតលាយខ្មៅចាហើយមាន ខ្លាញ់ណាទេជាប់នៅលើចុងថ្នោតនៅកតុយវើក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 ប្រហែលជាដោះអត់បានព្រោះចុងថ្នោតវាគៀកគៀកគ្នាពេកហើយបងប្អូនមើលនេះខ្យល់ហៀលីអវាបក់ស្លឹកជ្រៅអង្គើតិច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 លហើយណាបងប្អូននិយាយទៅអើយក្តីសក់ខ្ញុំនិយាយមែន ចាមានតែប៉ុណ្្នឹងទេបងប្អូនមកអួតទេសភាពមកអួតសំឡេងសត្វយំមកអួតណាមេឃស្អាតអីអញ្ចេះចឹងណាថ្ងៃលិចចិត្តភ្នំប៉ុន្តែអានេះខ្ញុំអង្គុយក្រោមញាក់ឡើងទៅលើចាក់ឃើញភ្នំតែបងប្អូនអាចឃើញសមោលសមោលពីដើមឈើចាអូយស្អាតណាស់ចាអរគុណបងប្អូនចាជំរាបលាហើយបើបងប្អូនពេញចិត្តឬក៏ថាចង់មើលវីដេអូបែបធម្មជាតិអីបៃតងអញ្ចឹងចា comment មកបងប្អូនខ្ញុំថតឲ្យមើលមិនចេះ។